ជម្រាបសួរបងប្អូនទាំងអស់គ្នាអ្នកគ្រូឈ្មោះយ៉ងរស្មីជាអ្នកគ្រូបរិញ្ញាបត្រកម្រិតថៃវ៉ាន់នៃសាលា Western អន្តរជាតិថ្ងៃនេះបងប្អូនបានជួបអ្នកគ្រូជាមួយនឹងការរៀនតាមរយៈអនឡាញវិញម្ដងយ៉ាងម៉េចដែរកូនបាយខ្ញុំរយៈតើកូនសុខសប្បាយជាទេតើកូនមានបានរៀនសរសេរអក្សរនិងអានជាមួយបងម៉ាក់ដែរទេកូនដឹងហើយថាក្នុងប្រទេសកម្ពុជាយើងនៅទាំងលោកកំពុងតែជួបប្រទះនឹងជំងឺCOVID-19 យ៉ាងកាចសាហាវដូច្នេះហើយដែលធ្វើឲ្យសម្រាប់មនុស្សជាច្រើនអ្នកនៅក្នុងពិភពលោកម្យ៉ាងវិញទៀតបើកូនដឹងថាជំងឺនឹងកាចសាហាវកូនត្រូវរៀនធ្វើអនាម័យខ្លួនឯងថែរក្សាសុខភាពកូនត្រូវឧស្សាហ៍លាងដៃនឹងសាប៊ូឬទឹកអាកុលឬជែលដែលមានដងតូចតូចស្អាតនៅតាមក្បូររបស់កូននៅក្នុងផ្ទះដាក់តាមខ្លួនជារៀងរាល់ថ្ងៃហើយពិសេសទៀតកូនត្រូវញ៉ាំទឹកឲ្យបានច្រើនងូតទឹកសម្អាតរាងកាយកូនត្រូវដកសាប៊ូកក់សក់ជារៀងរាល់ថ្ងៃចាអនាម័យនេះគឺសំខាន់ណាស់កូនណាមុននឹងញ៉ាំអាហារមុននឹងញ៉ាំអាហារជាចាំបាច់ហ្មងមុននឹងញ៉ាំអាហារកូនត្រូវតែសម្អាតដៃនិងសាប៊ូនៅកន្លែងបានញញាប់ប៉ុណ្ណាកុំឲ្យខាតពេលយូរនៅពេលនេះអ្នកគ្រូសូមរំលឹកមេរៀនចាស់តែអ្នកគ្រូបានបរៀនកូនរួចមកហើយតើកូនណាដឹងថារៀនមេរៀនអ្វីកូនចាឥឡូវចាអ្នកគ្រូនឹងបង្ហាញកូនពីអក្សរមួយដែលកូនបានតាមគ្រូមកអក្សរអីកូនចាគឺអក្សរអក្សរនេះអក្សរអីកូនអក្សរតអញ្ចឹងកូននិយាយបានត្រឹមត្រូវណាមិញកូនប្រាប់ទៅថាអក្សរតអញ្ចឹងអ្នកគ្រូនឹងបានលើកដាក់ធានបន្ទាប់មកអ្នកគ្រូឲ្យកូនសរសេរចាំមើលកូនសរសេរឬអ្នកអក្សរដែលគ្រូបិទលើកដាក់ធានដល់កូនចាអូសរសេរបានស្អាតកូនណាអញ្ចឹងពេលកូនសរសេរហើយកូនមើលអ្នកគ្រូសរសេរលើកដាក់ឈ្មោះវិញម្ដងកូនណាកូនកាន់ក្តារហើយកូនមើលអ្នកគ្រូហើយកូនសរសេរតាមអ្នកគ្រូម្ដងទៀតកូនណាអញ្ចឹងអក្សរតអ្នកគ្រូបង្រៀនសាស្ត្រថ្មីកូនណាឲ្យកូនកាន់តែស្គាល់ច្បាស់និងសរសេរឲ្យបានស្អាតជាងមុនកូនណាចាអក្សរតដងគូងកូនគួយកូនទាញឡើងលើមកស្ដាំបន្ទាប់មកកូនទាញចុះក្រោមបន្ទាប់មកកូនដាក់សក់របស់វាទីមកទេមកឆ្វេងបន្តិចទេឡើងស្ដាំបន្តិចទេចុះក្រោមបន្តិចទេឡើងស្ដាំបន្តិចទៀតទេចុះមកក្រោមចាកូនសេះបានព្រមទៅអ្នកគ្រូអត់ចាសេះបានព្រមទៅអ្នកគ្រូអញ្ចឹងអាហ្នឹងអក្សរហ្នឹងគេហៅថាអក្សរតកូនថាមើលអានតាមអ្នកគ្រូអក្សរតកូនកាន់ក្តារហើយកូនអានថាអក្សរតអូខេឆ្នាំណាកូនណាមកអញ្ចឹងបន្តពីនេះទៀតអ្នកគ្រូសូមរំលឹកមេរៀនយើងដែលយើងរៀនរួចហើយកូនណាចាំមើលកូនអាចអានបានអត់ចាំមើលអ្នកគ្រូបាត់កូនណាអញ្ចឹងបន្ទាប់ពីកោតតាមហើយមិនអ្នកគ្រូស្ដាប់ថាកូន
lo mà sợi tôi anh chắc con ăn phải là tôi đó thì con nát ăn bỏ thì làm bánh ạ sò có ạ sò khó ạ sò cớ ạ sò khớ ạ sò mờ ạ sò chó ạ sò chó ạ sò chớ ạ sò chớ ạ sò nhờ ạ sò đó ạ sò khó ạ sò đớ ạ sò thớ ạ sò nọ ạ sò tỏ còn ăn đâu tiếp ạ sò tỏ đàn mà bày đó nát ạ sò tỏ ạ sò tỏ nãy cái đuôi con ăn tà tá là bày ạ con chăm chung chỉ nhận được con nhìn cười kê nó cứ ạ sò tỏ nát chẳng là bạn má hơi như một xế ở bàn cầm trời con nát chắc là sò nó hạ sò tỏ